វិធីកែទម្លាប់ចាស់មួយថ្ងៃមួយថ្ងៃយើងម្នាក់ប្រព្រឹត្តសកម្មភាពទៅតាមទម្លាប់រៀងៗខ្លួនដោយមិនដឹងខ្លួនទម្លាប់ខ្លះយើងស្ពាយជាប់តាមខ្លួនតាំងពីយើងនៅក្មេងៗបរិស្ថានដែលយើងធំធាត់ជុំវិញខ្លួនបានរួមចំណែកបង្កើតទម្លាប់ទាំងអស់នោះជារឿងល្អប្រសិនបើទម្លាប់ទាំងនោះជាទម្លាប់ល្អហើយជារឿងគួរឲ្យសោកស្ដាយប្រសិនបើទម្លាប់ទាំងនោះជាទម្លាប់អាក្រក់ពេលយើងធំនឹងក្តីទៅយើងនឹងថាបញ្ហាដែលយើងកំពុងជួបសព្វថ្ងៃហ្នឹងវាអាចដែរកើតមកពីអតលប់មិនល្អដែលយើងស្ពាយជាប់ខ្លួនកន្លងមកប៉ុន្តែយើងកែវាអត់ចេញអង្គុយសង្ឃឹមថាអ្វីៗនៅជុំវិញខ្លួននឹងផ្លាស់ប្ដូរសង្ឃឹមថាយើងអាចផ្លាស់ប្ដូរឬក៏កែតលប់អាក្រក់របស់ខ្លួនឯងប៉ុន្តែពេលខ្លះតលប់ចាស់មួយចំនួនគឺវាចាក់ឬយ៉ាងជ្រៅចូលទៅក្នុងជីវិតរបស់យើងបាត់ទៅហើយដូច្នេះតែយើងនឹងអាចមានវិធីណាដើម្បីផ្លាស់ប្ដូរខ្លួនឯងបានវីដេអូនេះនាំមកជូនដោយ ABA Mobile App ស្វែងយល់បន្ថែមនៅក្នុងពេលបន្តិចទៀតនេះបាយជាបាន2ខែដែលខ្ញុំចាប់ផ្ដើមរៀនលេង piano ត្បិតតែគេថាចំណេះដឹងឬក៏បច្ចេកទេសនៅក្នុងការលេងវានៅតិចតួចស្ដួចស្ដើងប៉ុន្តែខ្ញុំអាចនិយាយថាខ្ញុំផ្លាស់ប្ដូរខ្លួនឯងបានខ្លះដែរគឺមកផ្នែកធំគឺផ្លាស់ប្ដូរទម្លាប់របស់ខ្លួនឯងពីក្មេងខ្ញុំមានទម្លាប់អាក្រក់មួយដែលវាខ្ញុំស្ពាយមកដល់សប្ដាហ៍ថ្ងៃដែរគឺទម្លាប់តែជួយចិត្តធ្វើកាយមួយបានទៅពាក់កដាលហើយទុកចោលអារម្មណ៍រំភើបចង់ទៅធ្វើកាយមួយចឹងចាប់ផ្ដើមហ្នឹងទៅជួបឧបសគ្គក៏ទុកចោលហត់ទៅធ្វើមួយទៀតធ្វើមួយទៀតហ្នឹងទៅជួបឧបសគ្គទុកនឹងចោលហត់ទៅធ្វើផ្សេងទៀតហើយមិនថាជាការបង្កើតទម្លាប់ថ្មីមិនថាជាការអានសភៅការនៅរៀនបង្កើតការភិរៀនគឺគោកមិនចេះអត់ចប់មិនចេះហើយប៉ុន្តែអត់ដែលមានឱកាសណាដើម្បីធ្វើវាឲ្យចប់ចុងចប់ដើមហើយយើងតែងតែសង្កេតឃើញថាខ្លួនឯងមានលំនាំទម្លាប់នឹងដដែលធ្វើអីមួយអត់ដែលចប់ចុងចប់ដើមគេ Play a perfect fifth interval like that and you're going to go da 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 ចិត្តគេថាចង់រៀនឧបករណ៍តន្ត្រីដំបូងនេះគឺខ្ញុំចង់រៀនហ្គីតាទេកាលនោះខំស្ទុះស្ទាទៅទិញវគ្គសិក្សាឬក៏ខសខ្លីៗអនឡាញពីអ្នកជំនាញអញ្ចឹងទៅយកមករៀនលេងខ្លួនឯងតែរៀនវាយតែម្បានដល់មួយខែបងអ្នកទាំងអស់គ្នាក៏បោះបង់ចោលអញ្ចឹងទៅទុកវាចោលទៀតហើយហើយចាប់ដើមរំភើបចង់រៀនព្យ៉ាណូម្ដងដល់រៀនអញ្ចឹងទៅដល់ប្របាក់មានកូនចិត្តមួយចង់ផ្លាស់ប្ដូរទៀតគេអាលំនាំដដែលដដែលហ្នឹងគឺធ្វើអីក៏ដោយគឺដដែលចប់ចុងចប់ដើមគេទេសលេងនៅក្នុងខួរក្បាលដែលអាសាស្ដីបន្ទោសខ្លួនឯងក៏លឺកាន់តែខ្លាំងណាស់ចរកឯងតែអញ្ចឹងធ្វើអីមួយមិនដែលចប់ចុងចប់ដើមគេទេហានសភៅក៏អញ្ចឹងរៀនឧបករណ៍ភ្លេងក៏អញ្ចឹងទៅមុខទៀតតែធ្វើស្អីកើតចរកឯងតែប៉ុណ្្នឹងធ្វើស្អីមួយដែរជប់ចុងជប់ដើមប្រមាណដងដែលសន្យាជាមួយគេឲ្យធ្វើបានប្រមាណដងដែលតាំងចិត្តទៅចង់ផ្លាស់ប្ដូរខ្លួនឯងទៅធ្វើមិនបានប្រមាណដងដែលចង់ផ្លាស់ប្ដូរត្រឡប់នឹងតែនៅទៅធ្លាក់ចោលត្រឡប់នឹងដែរប្រមាណដងប្រមាណកន្លងមកចិត្តទូទៅដូចគេដូចឯងខ្ញុំតែងតែមានអារម្មណ៍ថាខ្ញុំស្គាល់ខ្លួនឯងច្បាស់ខ្ញុំដឹងពីទលាប់អខខ្លួនឯងចំណុចខ្លាំងរបស់ខ្លួនឯងចំណុចខ្សោយខ្លួនឯងប៉ុន្តែឲ្យមែនតែនទៅពីមួយថ្ងៃទៅមួយថ្ងៃឃើញថាអាចធាតទាំងវិជ្ជមានទាំងអវិជ្ជមានចេញពីខាងក្នុងខ្លួនមិនដឹងថាចេញមកពីណាហាក់បីដូចជាខ្លួនឯងនឹង
គេហៅថាខ្លួនឯងជាអ្នកដតីរបស់ខ្លួនឯងយកដឹងថាម្នាក់នេះពីណាពីកន្លែងពីកន្លែងខ្ញុំមានមិនខ្ញុំមានទលាប់អញ្ចឹងមិនខ្ញុំជឿថាអញ្ចឹងមិនក្នុងកលៈសៈនេះខ្ញុំតែងតែមានទលាប់បែបនេះបែបនេះបែបនេះហើយបើសំណាងបើសំណាងបើសំណាងយើងចាប់តន់យើងឃើញលំនាំទលាប់ដូចទលាប់ទុកការងារចោលរបស់យើងអញ្ចឹងយើងឃើញលំនាំវាយើងឃើញ pattern របស់វាថាវាចាប់ដើមពីណាហើយវានឹងទៅណាទិសដៅវានឹងទៅណាយើងអាចបកការបានយើងអាចរកដំណោះស្រាយបានប៉ុន្តែសុខថាតើមានអាទលាប់ប្រមាណទៀតដែលកប់នៅក្នុងខ្លួនយើងតាំងពីយើងនៅក្មេងមកដល់ឥឡូវអាយុ20ជាងនឹងតើមានទលាប់អីខ្លះទៀតជំនឿអីខ្លះទៀតដែលកប់ជ្រៅនៅក្នុងនឹងដែលវាជាឥទ្ធិពលមិនល្អដល់ការរស់នៅប្រចាំថ្ងៃរបស់យើងនេះវិញនៅក្នុងសុភា Atomic Habit អ្នកនិពន្ធលោក James Clear បានលើកឡើងថាដើម្បីផ្លាស់ប្ដូរទលាប់មួយបានឋិតថេរការផ្លាស់ប្ដូរត្រូវតែចាប់ផ្ដើមចេញពីអត្តសញ្ញាណរបស់យើងមកសិនយើងចាំបាច់ត្រូវតែកែពីស្នូលខាងក្នុងខ្លួនរបស់យើងចេញមកតែម្ដងមុននឹងយើងនិយាយកាន់តែស៊ីជម្រៅពីការផ្លាស់ប្ដូរខ្លួនឯងចេញពីខាងក្នុងខ្ញុំសូមឆ្លៀតពេលអ្នកទាំងគ្នាបន្តិចដើម្បីអរគុណទៅកាន់ដៃគូសហការក្នុងការផលិតវីដេអូនៅថ្ងៃនេះគឺ ABA Mobile ចំពោះខ្ញុំជួយចិត្តអានសភៅផ្ទាល់ហើយជាមួយគ្នាក៏ជួយចិត្តស្ដាប់សភៅសំឡេងផងដែរហើយចំពោះការជាវទិញសភៅសំឡេងអនឡាញឬក៏ទិញតំណែងអនឡាញពីមុនមកដែលខ្ញុំធ្លាប់ធ្វើគឺខ្ញុំតែងតែប្រើប្រាស់កាតនិមិត្ត ABA ឬក៏ ABA Virtual Card ជាទូទៅយើងអាចប្រើកាតនិមិត្ត ABA ដើម្បីធ្វើការបញ្ជាទិញសភៅអេឡិចត្រូនិក e-book audiobook សភៅសំឡេងទិញ reading app នៅក្នុង Play Store ជាដើមងាយស្រួលប្រើមិនធំតែប៉ុណ្ណោះគឺមានសុវត្ថិភាពខ្ពស់ថែមទៀតខ្ញុំពិតជាណែនាំឲ្យអ្នកទាំងអស់គ្នាបើកប្រើម្នាក់មួយផងដែរសនុសុថាតាកានិមិត្តនឹងជាអ្វីហើយយើងអាចប្រើវាដើម្បីធ្វើអ្វីបានខ្លះញ៉ែងងាយស្រួលយល់ទៅកានិមិត្ត ABA ឬក៏ ABA Virtual Card ហ្នឹងក៏ដូចជាការធនាគារ plastic របស់យើងធម្មតាដែរគ្រាន់តែយើងអាចកាន់វាផ្ទាល់បានហើយវាមានតែរូបភាពនៅក្នុង app ABA Mobile យើងតែប៉ុណ្ណោះប៉ុន្តែយើងអាចប្រើការនិមិត្តរបស់យើងនឹងធ្វើការបញ្ជាទិញទំនិញអនឡាញដោយធម្មតានៅលើ website ឬក៏ subscribe ទៅលើសេវាកម្មផ្សេងៗដូចជា Spotify, Netflix, Apple Music ឬក៏បញ្ជាទិញ item នៅក្នុង game ឬក៏ boost page ដោយសុវត្ថិភាពបំផុតផងដែរហើយមានតែ ABA Mobile តែមួយគត់ដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់បើកកាត Visa, MasterCard ឬក៏ UnionPay បានដែលឥតគិតថ្លៃចេញពីទូរស័ព្ទដៃរបស់យើងភ្លាមតែម្ដងដើម្បីបើកការនិមិត្ត ABA យើងគ្រាន់តែចូលទៅកាន់ ABA Mobile App ចុចប៊ូតុងកាតចុចប៊ូតុងកាតថ្មីពណ៌ក្រហមជ្រុងខាងស្ដាំនៅខាងក្រោមជ្រើសរើសការនិមិត្តរើសយកប្រភេទកាត Visa, MasterCard ឬក៏ UnionPay តាមដែលអ្នកទាំងអស់គ្នាចង់បើកជ្រើសរើសគណនីដើម្បីភ្ជាប់កាតចុចបើកឥឡូវតែប៉ុណ្ណេះគឺយើងបានកាននិមិត្តមួយយកទៅប្រើបានភ្លាមៗតែម្ដងកាននិមិត្ត ABA គឺការពារទៅដោយប្រព័ន្ធសុវត្ថិភាពលំដាប់ពិភពលោកហើយមានតែយើងជាម្ចាស់គណនីតែប៉ុណ្ណោះដែលអាចប្រើបានព្រោះរាល់ការបញ្ជាទិញឬក៏ការចាយតាមរយៈកាតនោះគឺវាត្រូវចូលទៅបញ្ជាក់មកតង់ទៀតនៅក្នុង App ABA Mobile របស់យើងសិនហើយមិនថឹមតែប៉ុណ្ណោះកាតនោះគឺនៅក្នុង App ABA Mobile របស់យើងស្រាប់ជាងយើងអត់ចាំបាច់ភ័យខ្លាចថាវានឹងបាត់ទេនៅថ្ងៃខាងមុខហើយមិនធំតែប៉ុណ្ណោះ ABA គឺផ្ដល់ជូននូវមុខងារគ្រប់គ្រងកាតងាយស្រួលជាច្រើនថែមទៀតដូចជាយើងអាចធ្វើការកំណត់ចំណាយអតិបរមាតែយើងអាចចាយច្រើនបំផុតប្រមាណហើយយើងអាចកំណត់ចំនួនចាយក្នុងថ្ងៃតែយើងអាចចាយប្រមាណដងឬប្រមាណលើក
មិនធំតែប៉ុណ្ណោះគឺយើងអាចធ្វើការបកកកាតក្នុងករណីដែលយើងចង់បិទកាតនឹងលែងចង់ប្រើគឺគ្រាន់តែចុចប៊ូតុងបកកកាតទៅគឺយើងលែងប្រើកាតនឹងបានហើយហើយក្នុងករណីយើងចង់ប្រើវាវិញយើងគ្រាន់តែចុចពាក្យថាដកបង្កកទៅគឺយើងអាចប្រើវិញបានហ្នឹងសំខាន់គឺមានតែ ABA តែមួយគត់ដែលមាននៅមុខងារតវ៉ាការកាត់លុយកាតខុសនៅក្នុង ABA Mobile ផ្ទាល់តែម្ដងក្នុងករណីដែលមានការកាត់លុយចេញពីកាតរបស់យើងទាំងដែលយើងអត់បានចាយអញ្ចឹងកុំបារម្ភអ្នកទាំងគ្នាពួក ABA គឺមានការយកចិត្តដាក់ចំពោះអតិថិជនខ្ពស់ហើយយើងក្នុងនាមជាអ្នកប្រើប្រាស់អាចធ្វើការតវ៉ានិងយកលុយបានមកវិញដោយខ្លួនឯងបងអ្នកទាំងគ្នាអត់ទាន់មានគណនី ABA ទេអ្នកទាំងគ្នាអាចធ្វើការបង្កើតគណនីរហ័ស ABA បានដោយខ្លួនឯងភ្លាមៗដោយគ្រាន់តែចូលទៅ download app ABA Mobile ចុចបើកគណនីរហ័សហើយធ្វើតាមការណែនាំដែលមាននៅលើអេក្រង់អរគុណ ABA មែនទែនសម្រាប់ការ sponsor វីដេអូមួយនេះហើយយើងត្រឡប់ទៅកាន់វីដេអូរបស់យើងវិញទាំងអស់គ្នាពេលខ្លះមិនមែនមកពីយើងមិនអាចផ្លាស់ប្ដូរបានគ្រាន់តែយើងជ្រើសថាយើងអត់ចង់ផ្លាស់ប្ដូរពូនៅពេលយើងផ្លាស់ប្ដូរទៅលប់ថ្មីវាហាក់បីដូចជាយើងផ្លាស់ប្ដូរខ្លួនឯងទៅជាមនុស្សថ្មីដែរហើយវាពិបាកអញ្ចឹងយើងសុកចិត្តនៅជាមួយខ្លួនចាស់យើងវិញនៅជាមួយទៅលប់ចាស់យើងវិញព្រោះវាជាខ្លួនយើងដែលយើងស្គាល់និងធ្លាប់ស្គាល់មករហូតខ្ញុំជាមនុស្សធ្វើឲ្យមួយដែលជាប់ចង់ចាប់ដើមគេទេអាហ្នឹងវាជាសាច់រឿងមួយដែលយើងនិទានប្រាប់ខ្លួនឯងម្ដងហើយម្ដងទៀតរហូតមកហើយវាក្លាយជាផ្នែកមួយនៃអត្តសញ្ញាណរបស់យើងហើយយើងចង់ផ្លាស់ប្ដូរវាខ្ញុំគិតថាយើងអាចផ្លាស់ប្ដូរវាបានតាមរយៈការត្រឡប់ទៅបញ្ចប់ការងារដែលយើងចាប់ផ្ដើមមកពីមុនទោះវាបញ្ចប់ទៅល្អដូចអ្វីដែលយើងរំពឹងទុកឬក៏អត់ប៉ុន្តែយ៉ាងណាយើងបានបញ្ចប់វាដែរនៅក្នុងឆ្នាំនេះខ្ញុំមានសុភមជនដែលខ្ញុំចាប់ផ្ដើមអានហើយខ្ញុំទុកវាចោលខ្ញុំអត់បានបញ្ចប់ខ្លះទៅខ្ញុំអានបានពាក់កណ្ដាលខ្លះទៅខ្ញុំអានបានប្រហែលជា10 20ទំព័រដំបូងពេលខ្លះទៅរំភើបចង់ទិញសៀវភៅថ្មីរហូតប៉ុន្តែសៀវភៅដែលទិញមកគឺមិនដែលអានឲ្យវាចប់ចុងចប់ដើមមួយទេលក្ខណៈថាអាចថាមានតែតិចភាគរយមែនទែនដែលអានចប់ចុងចប់ដើមអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងត្រឡប់ទៅអានវាវិញហើយខ្ញុំនឹងទៅរកអានណាដែលខ្ញុំអានចិត្តចប់ហើយវាចប់វាហើយឲ្យផុតកម្មផុតវាដូចគ្នាជាមួយនឹង piano ដែរពេលខ្លះខ្ញុំព្យាយាមរៀនបទអីមួយចឹងទៅរៀនបានតែក្បាលបន្តិចក៏ឈប់ទៅរៀនបានដល់កណ្ដាលបន្តិចក៏ឈប់ទៅអត់ដែរទៅព្យាយាមបញ្ចប់ឲ្យវាចប់ចុងចប់ដើមអីហ្នឹងគេអញ្ចឹងឥឡូវនេះខ្ញុំមានបទមួយខ្ញុំត្រូវរៀនលេងហេតុផលដែរខ្ញុំគិតថាខ្ញុំចង់រៀនលេងបទហ្នឹងឲ្យខ្លាំងមែនទែនហ្នឹងគឺមិនត្រឹមតែដើម្បីចេះរៀនលេងឲ្យស្ដាប់ខ្លួនឯងទេប៉ុន្តែគឺចង់ឈ្នះខ្លួនឯងហ្នឹងឯងចង់ឈ្នះអាសាច់រឿងចាស់ដែលយើងអាសាញ័យមកកាន់ខ្លួនឯងថាខ្ញុំធ្វើអីមួយខ្ញុំមិនដែរចប់ចុងចប់ដើមខ្ញុំធ្វើអីមួយខ្ញុំធ្វើវាចប់ចុងចប់ដើមអានេះវាជាសាច់រឿងថ្មីដែលយើងព្យាយាមសរសេរចូលមកក្នុងជីវិតរបស់ខ្លួនឯងហើយយើងអាចកែសាច់រឿងថ្មីមកជំនួសអាសាច់រឿងចាស់របស់យើងបានតាមរយៈការធ្វើទង្វើរបស់យើងឲ្យដូចអ្វីដែលយើងនិយាយហើយតាមពិតទៅដរាបណាដែលយើងមានដហើមឈរនៅទីនេះយើងនៅតែមានឱកាសអាចផ្លាស់ប្ដូរខ្លួនឯងបានដោយសារតែរាល់ការងារចាស់ចាស់ដែលយើងបានចាប់ផ្ដើមហ្នឹងគឺវានៅតែកំពុងផ្ដល់ឱកាសឲ្យយើងទៅធ្វើវាម្ដងទៀតដល់ឱកាសយើងទៅបញ្ចប់វាសារជាថ្មីដើម្បីគេហៅថាបង្ហាញឲ្យឃើញថាយើងជាមនុស្សដែលធ្វើឲ្យមួយយើងធ្វើចប់ចុងចប់ដើមពិតមែន
ក្លែកទៅមើលកិច្ចការងារទាំងឡាយសកម្មភាពផ្សេងផ្សេងមិនថាវាជាសៀវភៅដែលយើងអានចម្រៀងដែលយើងរៀនលេងឬក៏វីដេអូដែលយើងផលិតគ្រប់យ៉ាងគឺវាជាដំណើរ journey មួយរាល់លើកនៅពេលដែលយើងដើរដល់ទីវិជ្ជាទីមួយយើងបានរៀនអីថ្មីប៉ុន្តែជាមួយគ្នាយើងបានគេហៅថាបង្ហាញមកកាន់ខ្លួនឯងថាយ៉ាតាមពិតទៅខ្ញុំក៏ជាមនុស្សដែរធ្វើការងារមួយចាប់ចុងចាប់ដើមដូចគេដូចឯងដែរ